ខ្លាំងអញ្ចឹងមានតែជីក អូកលុកខ្លាំងណាពូបាទកលុកជំរឿណានៃត្មងបាទ យកដីលុបទេបងប្អូនអើយឡានមកសូលូទាំងទាំងរហូតអញ្ចឹងមានតែជីកយកដីស្រែយើងលុបទេបងប្អូន ជួយគ្នាអញ្ចឹងទៅល្អតា លុបចិត្តហើយបងប្អូនអើយលុបចិត្តហើយលែងអីហើយពីមុនមកលេងជីមកទាំងទាំងបងប្អូនអើយ កលុកមិនបន្តិចហើយផ្លូវខាងឆ្វេងខាងស្ដាំនិយាយពីអាលងស្រិលដូចខ្នងដើកបាទអេប៉ុន្តែមានចិត្តល្អជួយគ្នាអញ្ចឹងល្អហើយបាទប៉ុន្តែគេដាក់អក្សរថាអនាគតមេឃុំមកពីគណៈបកកម្លាំងជាតិចេញមុខបំរើផលប្រយោជន៍រួមហើយណឃើញទេអឺអូបាទជួយដី3ចបបាទឃើញថាខ្លាយជាអ្នកចេញមុខបំរើផលប្រយោជន៍រួមដល់ពលរដ្ឋណាបាទ ដល់គេធ្វើផ្លូវអាលងស្រិលអត់មានកលុកនោះអាកលុកមិនតិចនោះអានោះមិនបម្រើរដ្ឋបម្រើរាជទេបាទអឺនិយាយថាអរគុណហើយបាទដែលបានចូលរួមជួយបម្រើរដ្ឋបម្រើរាជបាទបម្រើរាជមិនបម្រើរដ្ឋទេបាទអរគុណដែលបានចូលរួមបម្រើរាជបានដី3ចបបាទប៉ុន្តែយើងក៏លេចឃើញអាខាងឆ្វេងខាងស្ដាំហ្នឹងគឺដីផ្លូវអាលងស្រិលទេបាទកលុកមិនតិចហ្នឹងបាទណាដឹកនាំធ្វើផ្លូវទៅអីឲ្យជីហ្នឹងមិនបំរើទេបាទ អ្នកដែលបំរើនោះគឺអ្នកដាក់ដី3ចបនោះបាទណាបាទគេដាក់នេះខ្ញុំមិនមែនអ្នកដាក់ទេខ្ញុំ download វីដេអូនឹងមកគេដាក់អក្សរអញ្ចឹងបាទដែលជា page អ្នកដឹកនាំគណៈបកកម្លាំងជាតិនឹងដែរបាទគេផុសនឹងគេដាក់អញ្ចឹងស៊ីនរបស់គេមកតែម្ដងបាទហ្នឹងហើយអរគុណហើយបាទដែលបានជួយបំរើរាជដី3បគីបាទ3ចប។